ទស្សនកិច្ចជនគតិមេត្រីតុលាការយុតិធធអន្តរជាតិ ICJ និងប្រកាសសេចក្តីសម្រេចលើសំណុំរឿងប្រឡាយពូជសាសអ៊ីស្រាអែលនៅថ្ងៃទី26ខែមករាស្អែកនេះបន្ទាប់ពីមានបទចាប់ប្រកាន់ដល់អាហ្វ្រិកខាងត្បូងថាប្រតិបត្តិការយុទ្ធអ៊ីស្រាអែលនៅតំបន់កាហ្សាគឺធ្ងន់ធ្ងរ ចក្រមនៅតុលាការយុតិធធអន្តរជាតិ ICJ នឹងចេញសេចក្តីសម្រេចនៅថ្ងៃសុក្រទី26ខែមករាឆ្នាំ2021គួររំលឹកថាកាលពីដើមខែនេះនៅក្នុងសវនកម្មរយៈពេល 2 ថ្ងៃប្រទេសអាហ្វ្រិកខាងត្បូងបានស្នើឲ្យតុលាការយុតិធធអន្តរជាតិ ICJ ដែលត្រូវបានគេស្គាល់ថាជាតុលាការពិភពលោកដើម្បីបញ្ជាឲ្យផ្អាកជាបន្ទាន់នៅយុទ្ធនាការយុតិធធរបស់អ៊ីស្រាអែលដែលកំពុងបំផ្លិចបំផ្លាញនៅក្នុងទឹកដីប៉ាឡេស្ទីនទន្ទឹមនឹងការចោទប្រកា
័យពិគ្រោះថាជាការបំភ្លៃយ៉ាងធ្ងន់ធ្ងរហើយអ៊ីស្រាអែលក៏បានអះអាងថាខ្លួនគ្រាន់តែការពារខ្លួនប៉ុណ្ណោះខណៈកំពុងកំណត់គោលដៅទៅលើក្រុមសកម្មប្រយុទ្ធហាម៉ាស់ពុំមែនជនស៊ីវិលប៉ាឡេស្ទីននោះទេនឹងខ្ញុំឯនេះពីទ្រូទូមុស្លីមកម្ពុជាកាហ្វេអាលីប្រុន5 in 1រួមផ្សំដោយតង្កាត់អាលីនិងយិនសិនបំបត្តិភាពនៃហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី